បាទអ្នកទាំងអស់គ្នាគឺក្រុមជម្រើសជាតិអេស្ប៉ាញគេឈ្នះពានយូរ៉ូហើយបាទខ្ញុំខំដាក់ការរំពឹងទៅអង់គ្លេសទាំងស្រុងតែប៉ិតអង់គ្លេសលេងល្អដែរប៉ុន្តែអេស្ប៉ាញគេល្អជាងហើយសោកស្ដាយខ្លាំងមែនទែននិយាយទៅមិនគួរសោះបាល់ហ្នឹងវាគួរទៅអង់គ្លេសឈ្នះនិយាយទៅវាពិបាកថាដែរបាទសំខាន់អីទៅគេឈ្នះហើយយើងអបអរសាទរគេទៅហើយនៅសល់គូអសង់ទីនជាមួយកូឡុំប៊ីមួយទៀតតាមពិតគូអង់គ្លេសប៉ុននេះតាមស្មើយទៅពេលតាមស្មើខ្ញុំគិតថាថែមម៉ោងអាចនឹងពេលអង្គទីអង់គ្លេសឈ្នះតែទៅចុងក្រោយចង្រៃអីបាទខ្សែប្រយុទ្ធអង់គ្លេសនៅតែសុទ្ធខ្សែប្រយុទ្ធអេស្ប៉ាញនៅសុទ្ធចូលដល់បានមិនគួរសោះនិយាយទៅបាល់ហ្នឹងគឺនៅតែមិនគួរបាទសឹកអញ្ចឹងសុំគូអាសង់ទីនកូឡុំប៊ីហ្នឹងឲ្យអាសង់ទីនចាញ់ទៅដើម្បីឲ្យកូឡុំប៊ីឡើង